អមែនសូមព្រះអម្ចាស់ទានពរទាំងអស់គ្នាតាមបណ្ដាញ Facebook និង YouTube សូមព្រះអម្ចាស់ទានពរសូមព្រះអម្ចាស់ទានពរអរគុណព្រះអង្គថ្ងៃនេះបបាលវលអតិថានហើយដូច្នេះក៏មានការយឺតយ៉ាវក្នុងការចែកចាយមេរៀនបន្តិចសូមអធិស្ឋានអមែនព្រះអម្ចាស់ទានពរសបានអមែនអមែនថ្ងៃនេះទី1តែម្ដងអមែនបបាជាប់រពលអតិថានមុននឹងទី7សូមអមទានពរកូន Amen Amen God bless you God bless you God bless you Amen មានអ្នកថ្មីចូលអូខេសាន់ Amen សាន់ផងទានពរសាន់ Amen សំណាង Amen ផងទានពរផងទានពរអរគុណប្រងថ្ងៃនេះបបាចង់និយាយអំពីរឿងមួយដែលមានប៉ះទង្គិចនៅក្នុងរំវៀងនិកាយឬក៏ក្រុមគ្រួសារអ្នកគ្រីស្ទានអរគុណព្រះអង្គគឺរឿងនាមព្រះយេស៊ូវអូខេរឿងនាមធ្វើបំជាមួយទឹកតែនៅក្នុងនាមអីអូខេ Hello Papa God bless you and your family Amen God bless you too son God bless you too សូមព្រះអង្គទានពរ son Amen នៅក្នុងគម្ពីរខ្មែរយើងអូខេបើយើងបើកមើលក្នុងគម្ពីរម៉ាថាយចំពុក28សូមព្រះអម្ចាស់ពរម៉ាថាយចំពុក28អូខេខ19អូខេជាខគម្ពីរដែលប៉ាប៉ាបានប្រាប់ឲ្យកូនប៉ាដាក់នៅកន្លែងបាសាំងជាមួយទឹកអូខេហើយក្នុងគម្ពីរកិច្ចការក៏ដូចគ្នាដែរកិច្ចការចំពុក2ខ38ឥឡូវបើយើងអានជាមួយនឹងគ្នាអាមែនសូមព្រះអម្ចាស់ពរអាមែនអាមែនកូនស្រីអាមែនវ៉ាវកូនតាមដានសូមព្រះអម្ចាស់ពរកូនអរគុណព្រះអង្គអរគុណព្រះអង្គវ៉ាវមានហូលីមួយទៀតហូលីគ្រីស្ទៀនអាមែនអរគុណព្រះអាមែនមានហូលីយ៉ាឡើយមានហូលីគ្រីស្ទៀនណាមានហូលីលក្ខណាអាមែនសត្វហូលីទាំងអស់សត្វបរិសុទ្ធទាំងអស់មែនណាអរគុណព្រះអង្គឥឡូវប៉ាប៉ាសូមចែកចាយណាហើយមេរៀននេះខ្លីទេប៉ុន្តែសង្ឃឹមថាបំភ្លឺឲ្យបងប្អូនយល់អរគុណព្រះអង្គពីនាមព្រះយេស៊ូវហេតុអីប៉ាប៉ានិយាយបើដូចជាមេរៀនដដែលអញ្ចឹងប៉ុន្តែប៉ាប៉ាថ្ងៃមុនប៉ាប៉ាស្ដាប់ឮហ្នឹងគឺមានគ្រូកងវិលមួយគាត់ចែកចាយដែរហើយប៉ាប៉ាអត់មានជំទាស់នឹងគាត់ទេពីព្រោះការស្វែងយល់ខុសគ្នាឬក៏ការបើកសំដែងហ្នឹងធ្វើឲ្យខុសគ្នាអេមែនហើយដូច្នេះហើយប៉ាប៉ាសុំលើកហើយប៉ាប៉ាសុំអានជាភាសាអង់គ្លេសដែរដើម្បីឲ្យយើងយល់ថាខ្មែរយើងពេលណាបកប្រែមានលក្ខណៈដែលមានការខ្វះខាតដែលបារាំងនិងអង់គ្លេសគេមានហេប្រឺមានឡាតាំងមានក្រិកគេមានហើយខ្មែរយើងអត់មានអូខេឥឡូវសូមសំរុំចិត្តអធិដ្ឋានប៉ាប៉ានឹងចែកចាយមេរៀនដែលខ្លីនេះប៉ុន្តែមានខ្លឹមសារដែលកូនឯងអាចយកទៅប្រាប់ហើយបង្រៀនគេតបានហើយដូច្នេះហើយបើយើងរៀនភាសាខ្មែរយើងអត់ទាន់ច្បាស់ទេបើយើងមើលភាសាបារាំងឬក៏អង់គ្លេសមានស៊ីជម្រៅជាងហើយជាពិសេសចូលក្រិកឬក៏ហេប្រឺសំរុំចិត្តអធិដ្ឋានប៉ានឹងអធិដ្ឋានកូនណាអេមែនអាបាប្រវេដាក្នុងព្រះនាមនៃព្រះគុណនៃគួមផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទផងហើយគុណសូមអរព្រះគុណព្រះអង្គដែលព្រះបានញែកពេលវេលាឲ្យគូនបានអធិដ្ឋានរំដោះគូនព្រះអង្គនៅវេលាថ្ងៃនេះព្រឹកនេះព្រះអង្គសូមព្រះអង្គគង់ជាមួយនឹងពួកគាត់ថែរក្សាពួកគាត់រហូតតទៅព្រះអង្គគុណសូមអរព្រះគុណព្រះអង្គនៅពេលនេះផងដែរដែលព្រះអង្គបានអនុញ្ញាតឲ្យគូនបានចែកចាយមេរៀនតាក់ទងនឹងព្រះបន្ទូលព្រះអង្គនៅថ្ងៃនេះអាបាប្រវេដាគូនអំពាវនាវដល់វិញ្ញាណក្នុងការចេះដឹងឥឡូវនេះសូមព្រះអង្គចាក់ព្រះវិញ្ញាណបរិសុទ្ធចាក់វិញ្ញាណក្នុងការចេះដឹងសូមព្រះអង្គចាក់ព្រេងតាំងឲ្យគូនទាំងអស់គ្នាដើម្បីគូនបានយល់ពីបំណងផាទីនេះព្រះឥឡូវនេះក្នុងព្រះនាមដ៏គង់ផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនសូមព្រះអម្ចាស់ពរអូខេមេរៀនថ្ងៃនេះតកតងនឹងនិកាយខ្លះមួយចំនួនដែលគាត់បដិសេធហើយខ្មែរយើងក៏គាត់មានការបដិសេធដែរហើយប៉ាប៉ាអត់ខឹងទេបដិសេធទៅអត់មានអីខុសនឹងរឿងបដិសេធទេអូខេអបសុមអានជូនម៉ាថាយចំពុក28ខ19អូខេដូច្នេះចូលទៅបញ្ចុះបញ្ចូលឲ្យមានសិស្សនៅគ្រប់ទាំងសាសព្រមទាំងធ្វើបុណ្យជ្រមុជទឹកឲ្យដោយនៅព្រះនាមព្រះវរបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធចុះអូខេអ្វីដែលប៉ាប៉ាចង់និយាយភាសាខ្មែរយើងដោយនៅព្រះនាម
ហើយបើយើងមើលអត្តន័យព្រះនាមកន្លែងនេះយើងអត់ដឹងថានាមនឹងយ៉ាងម៉េចទេអត់ដឹងថានាមនឹងគឺឯកជាតូលឬក៏ច្រើនបើសិនជាយើងមើលភាសាបារាំងឬភាសាអង់គ្លេសវិញនាមនឹងណែមនឹងគឺលក្ខណៈ1មិនមែន3ទេអូខេហើយដូច្នេះមិនប៉ាអាងថានាមនឹងគឺព្រះយេស៊ូឥឡូវបើសិនជាយើងមើលអានក្នុងគម្ពីរ King James អង់គ្លេសអូខេធម្មតាបើយើងយល់ភាសាអង់គ្លេសឬក៏បារាំងពេលណាយើងប្រើនាមពេលណាយើងសរសេរណាបើសិនជានាមនឹងច្រើនយើងដាក់ S ឧទាហរណ៍ប៉មពេលណាប៉មនឹងតែមួយគេអត់មាន S នៅចុងក្រោយទេប៉ុន្តែបើប៉មពី2ឡើងទៅគេដាក់ S នេះន័យថាចំនួននឹងវាច្រើនហើយបើភាសាខ្មែរយើងអត់មានទេឧទាហរណ៍បើយើងថាមានផ្លែប៉មបើយើងសរសេរនៅក្នុងចានមានផ្លែប៉មប៉ុន្តែប៉មនឹងគេអត់ដឹងថាចំនួនប្រមាណទេប៉ុន្តែបើយើងភាសាបារាំងឬក៏ភាសាអង់គ្លេសគេដឹងថាប៉មនឹងមានមួយឬក៏ច្រើនភាសាខ្មែរយើងអត់ដឹងទេមានផ្លែប៉មនៅក្នុងចានឧទាហរណ៍បើយើងសរសេរមានផ្លែប៉មនៅក្នុងចានយើងអត់ដឹងថាចាននឹងមានប៉មប្រមាណទេប៉ុន្តែភាសាអង់គ្លេសឬក៏ភាសាបារាំងបើគេទៅសេថាមានផ្លែប៉មបើប៉មនឹងមាន S នៅចុងក្រោយគឺមានន័យថាលើសពី2 2ឡើងទៅហើយអត់មានតែ1ទេបើសិនជាប៉មនឹងគេទៅសេអត់មាន S មានន័យថាតែ1ទេមានផ្លែប៉មគឺមានតែ1ទេបើមាន apples S ចុងក្រោយនឹងមានន័យថាច្រើនអូខេហើយក្នុងអត្តន័យនេះនៅព្រះនាមនេះហើយបើយើងមើលគឺជាតែមួយទេបបអានជាភាសាអង់គ្លេស Matthew 28 okay verse 19 okay Matthew 28:19Okay, go you therefore and teach all nations, baptize them in the name. Mean names, te, kư name. Mean tha name nung at mean S te. But name nung at mean S. Mean tha mean tae niam tae muay te. At mean niam pi rư ko bay te. But yung ba khnong ko pi, phía sa ong le, rư ko phía sa barang. Le nom, au nom de du Père, du Fils et du Saint-Esprit, nom nâng kư at pluriel tê. Kư tè mùi tê. Hai đôi chân này bần bà prap con anh thà, Prê bố vệch đá có niềm Prê Giê-xu, Prê rì chà bọt ra kư niềm Prê Giê-xu, Prê vinh yên bò sót kư niềm Prê Giê-xu. Pì prô nô khăn nông khó nê, phía xa ong lê, kư bàn chai thà. Ok? Baptize them in the name of the Father, of the Son and of the Holy Spirit, Holy Ghost. Names នឹងគឺអត់មាន S ទេ មានន័យថានាមតែមួយទេ ធ្វើបុណ្យជាមួយទឹកក្នុងព្រះនាមតែមួយទេ ហេតុដូច្នេះហើយបានប្រប៉ាននិយាយប្រាប់ខ្លួនឯងថាព្រះបូវិតាគឺនាមព្រះយេស៊ូវ ព្រះរាជបុត្រាគឺនាមព្រះយេស៊ូវ ព្រះវិញ្ញាណបរិសុទ្ធគឺនាមព្រះយេស៊ូវចឹងមិនព្រះអង្គឲ្យយើងធ្វើបន់ជាមួយទឹកក្នុងនាមព្រះបូវិតាក្នុងនាមព្រះរាជបត្រាក្នុងនាមព្រះវិញ្ញាណបរិសុទ្ធតើ3អង្គនឹងនាមអីបើមិនចឹងទេយើងក៏ធ្វើបន់ជាមួយទឹកក្នុងនាមឪពុកតើឪពុកនឹងនាមអីក្នុងនាមកូនកូននឹងនាមអីក្នុងនាមវិញ្ញាណតើវិញ្ញាណនឹងនាមអីដូចបងប្អូនហើយនឹងខ្ញុំមាន3អង្គវិញ្ញាណកាយព្រលឹងរូបរាងកាយតែមួយប៉ុន្តែព្រះអង្គបែងចែកចេញជា3យើងដូចគ្នាបើបងប្អូនជាហោរាបងប្អូនអាចវិញ្ញាណបងប្អូនអាចនិយាយជាមួយកាយកាយអាចនិយាយមួយព្រលឹងអាចនិយាយឆ្លងឆ្លើយគ្នាបាន
អូខេដូចព្រលឹងប៉ាប៉ាអាចនិយាយជាមួយព្រលឹងខ្លួនឯងបានមិនបាច់ចាំនិយាយមួយកាយទេនិយាយមួយព្រលឹងហើយវិញ្ញាណអាចនិយាយមួយវិញ្ញាណទៀតកាយនិយាយមួយកាយព្រលឹងនិយាយមួយព្រលឹងវិញ្ញាណនិយាយមួយវិញ្ញាណអូខេបើសិនជាយើងមើលក្នុងនេះម្ដងទៀតតើកូនយល់អត់អ្នកដែលរៀនអង់គ្លេសមិនយល់ណារៀនបារាំងមិនយល់ធម្មតាបើសិនជាគេសរសេរ names មានថាវាមាន s មានថាឈ្មោះច្រើនបើសិនជាប្រវត្តិដាននាមយេហូវ៉ាឧទាហរណ៍ហើយបើសិនជាព្រះរាជបត្រានាមព្រះយេស៊ូវហើយបើសិនជាព្រះវិញ្ញាណបរិសុទ្ធនាមស្អីផ្សេងឧទាហរណ៍ names ហ្នឹងគេដាក់ s ហើយព្រះនាមនឹងច្បាស់ជានាមច្រើនហើយប៉ុន្តែដោយហេតុថាមាននាមតែមួយគឺនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទបានជាអសសាដែលគេសរសេរក្នុងព្រះគម្ពីរ Bible ឬក៏ Bible Holy Bible គេទៅសេនាមនឹងអត់មាន s ឬក៏ nong នឹងអត់មាន s ដោយសារមាននាមតែមួយទេដែលយើងប្រើប្រាស់ក្នុងពិធីបុណ្យជាមួយទឹកអូខេច្បាស់ហើយនៅនេះកាយច្រើនណាស់ដែលអត់បែងចែកប៉ាប៉ាទទួលស្គាល់ទ្រង់ត្រៃឯកប៉ុន្តែនាមតែមួយព្រះបត្រាព្រះវិញ្ញាណបោសុតហើយព្រះអង្គធ្វើការបែងចែកគ្នាព្រះវិញ្ញាណបោសុតរាល់ថ្ងៃនេះយើងនៅលើផែនដីនៅជាមួយព្រះវិញ្ញាណបោសុតមិនមាននៅជាមួយនឹងព្រះបត្រាទៀតទេព្រះបត្រានៅណាគង់នៅខាងស្ដាំព្រះពុទ្ធបិតាហើយអ្នកខ្លះថាបើសិនជាគង់នៅខាងស្ដាំហើយមិនអាចជាព្រះពុទ្ធបិតាបានទេច្បាស់ហើយប៉ុន្តែជាអង្គតែមួយថ្វីត្បិតតែព្រះអង្គបែងចែកមែនដូចឥឡូវនេះបើសិនជាប៉ាប៉ាអង្គុយនៅនេះហើយវិញ្ញាណប៉ាប៉ាហោះហើរទៅស្រុកខ្មែរតើជារូបកាយតែមួយអត់ជារូបកាយតែមួយប៉ុន្តែសួរវិញ្ញាណណានៅស្រុកខ្មែរណោះឬក៏នៅឋានសួគ៌ណោះឬក៏កំពុងតែនិយាយមួយហោរាណោះតើជាអង្គតែមួយអង្គតែមួយក្នុងការទស្សន៍ទាយក៏ដោយពេលហោរាទស្សន៍ទាយកាយរបស់ហោរានៅលើឆាកប៉ុន្តែវិញ្ញាណហោរាហោះហើរទៅបាត់ហើយហោះហើរទៅទូទាយឆ្នាំនេះទៅឆ្នាំនោះហើយមកនិយាយប្រាប់កាយរបស់ហោរាវិញអង្គព្រះយេស៊ូវដូចគ្នាអេមែនហើយអ្នកខ្លះអត់ទាន់បែងចែកព្រះត្រៃឯកនឹងហើយថ្ងៃនេះស៊ីជម្រៅបន្តិចប៉ុន្តែសង្ឃឹមថាបងប្អូនដែលនៅជាប់ក្នុងនិកាយដែលអត់ទទួលស្គាល់ថានាមព្រះអង្គព្រះយេស៊ូវសង្ឃឹមថាអាចទទួលយកបានបើមិនទទួលយកទេអត់អីទេអីមែនស្រាវជ្រាវបន្ថែមទៅអូខេដូច្នេះចូលទៅបញ្ចុះបញ្ចូលឲ្យមានសិស្សគ្រប់សាសព្រមទាំងធ្វើបុណ្យជាមួយទឹកដោយនៅព្រះនាមព្រះវរបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធចុះអូខេព្រះបន្ទូលជាអ្នកណាគេកាលដើមដំបូងឡើយមានព្រះបន្ទូលអូខេបើយើងមើលក្នុងគម្ពីរយ៉ូហានទី1មែនទេខ្ញុំជាស្រាយបន្តិចអូខេយូហានទី1កាលដើមដំបូងឡើយមានព្រះបន្ទូលអូខេព្រះបន្ទូលជាអ្នកណាជាព្រះហើយបើបងប្អូនកាន់រាល់ថ្ងៃនេះជាព្រះបន្ទូលព្រះបន្ទូលជាអ្នកណាជាព្រះអូខេកាលដើមដំបូងឡើយមានព្រះបន្ទូលព្រះបន្ទូលក៏គង់នៅជាមួយនឹងព្រះអញ្ចឹង2នាក់ហើយកាលដើមដំបូងឡើយមានព្រះបន្ទូលនេះថាព្រះបន្ទូលនៅមុនគេហើយព្រះបន្ទូលគង់នៅជាមួយនឹងព្រះព្រះគង់ជាមួយនឹងព្រះហើយព្រះបន្ទូលនោះឯងជាព្រះអូខេកាលដើមដំបូងឡើយមានព្រះបន្ទូលកាលដើមដំបូងលើកាលដើមដំបូងឡើយមានព្រះព្រះគង់ជាមួយនឹងព្រះអូខេទ្រង់គង់ជាមួយនឹងព្រះតាំងពីដើមមកអាចឹងមាន2មែនព្រះត្រៃឯក2បរូបរាងកាយតែ1គ្រប់របស់ទាំងអស់កើតមកដោយសារទ្រង់ព្រះបន្ទូលប៉ុន្តែព្រះបន្ទូលជាអ្នកណាបើយើងមើលខ14ព្រះបន្ទូលក៏ត្រឡប់ទៅជាសាច់ឈាមអ្នកណាគេព្រះបន្ទូលអង្គមួយណាព្រះបន្ទូលក៏ត្រឡប់ជាសាច់ឈាម
ព្រះដែលគង់ជាមួយនឹងព្រះត្រឡប់ជាសាច់ឈាមធ្វើម្ដេចឲ្យព្រះដែលគង់ជាមួយនឹងព្រះបានត្រឡប់ទៅជាសាច់ឈាមកើតព្រះបន្ទូលក៏ត្រឡប់ជាសាច់ឈាមហើយបានស្នាក់នៅជាមួយនឹងយើងរាល់គ្នាយើងរាល់គ្នាបានឃើញសេរីល្អត្រង់គឺជាសេរីល្អនៃព្រះបុត្រាតែមួយដែលមកពីព្រះបិតាមានពេញជាព្រះគុណនិងសេចក្តីពិតបងប្អូនមានម្នាក់គេឈឺស្មាខាងជួយឈឺខ្លាំងអេមែនលើកដៃទៅប៉ាទីឋានឲ្យអូខេបងទៀនប៉ុសឈឺស្មាឈឺស្មាឈឺស្មាខាងក្រោយឈឺស្មាខាងក្រោយអេមែនអូខេព្រះបន្ទូលក៏ត្រឡប់ជាសាច់ឈាមអូខេព្រះបន្ទូលជាអ្នកណាព្រះបន្ទូលជាព្រះអូខេបើព្រះបន្ទូលជាព្រះកាលដើមដំបូងឡើយមានព្រះព្រះគង់ជាមួយនឹងព្រះហើយដូច្នេះព្រះបន្ទូលក៏ជាព្រះព្រះបន្ទូលគឺជាព្រះរាជបុត្រាហើយព្រះរាជបុត្រានាមអីនាមព្រះយេស៊ូវអូខេកាលហ្គាប្រៀលនាំសារមកនាងម៉ារីតើហ្គាប្រៀលនិយាយថាម៉េចមានព្រះបន្ទូលថាម៉េចព្រះវិញ្ញាណបរិសុទ្ធនឹងយាងមកសន្ធិដ្ឋក្នុងផ្ទៃនាងអូខេព្រះវិញ្ញាណបរិសុទ្ធជាអីជាព្រះអូខេឥឡូវនឹងព្រះវិញ្ញាណបរិសុទ្ធជាព្រះយេស៊ូវឬក៏ព្រះបន្ទូលជាព្រះយេស៊ូវកាហ្គាប្រៀលចុះមកកាហ្គាប្រៀលនាំសារទៅនាងម៉ារីនាងម៉ារីថានាងអើយនាងជាស្ត្រីមានពោពិតនាងនឹងប្រសូតបានបុត្រាមួយដែលត្រូវឲ្យនាមថាព្រះយេស៊ូវហើយនាងម៉ារីនិយាយថាធ្វើម៉េចឲ្យការងារនឹងសម្រេចបានបើសិនជាខ្ញុំនៅលីវនៅក្រុមមិនទាន់ស្គាល់បុរសណាសោះហ្គាប្រៀលបាននិយាយថាព្រះវិញ្ញាណបរិសុទ្ធនឹងយាងមកសន្ធិដ្ឋក្នុងផ្ទៃនាងហេតុដូច្នេះហើយបើសិនជាព្រះបន្ទូលត្រឡប់ជាសាច់ឈាមហើយយើងឃើញកាលហ្គាប្រៀលនាំសារមកព្រះវិញ្ញាណបរិសុទ្ធមកសន្ធិដ្ឋក្នុងផ្ទៃតើអ្នកណានាមព្រះយេស៊ូវតើព្រះវិញ្ញាណបរិសុទ្ធឬក៏ព្រះបន្ទូលនាមព្រះយេស៊ូវទាំងពីរនាមព្រះយេស៊ូវព្រះបន្ទូលក៏នាមព្រះយេស៊ូវព្រះវិញ្ញាណបរិសុទ្ធក៏នាមព្រះយេស៊ូវព្រោះព្រះវិញ្ញាណបរិសុទ្ធនឹងយាងមកសន្ធិដ្ឋក្នុងផ្ទៃនាងហើយព្រះបន្ទូលបានត្រឡប់ទៅជាសាច់ឈាមហើយក្នុងកូពីដែលយើងបកប្រែជាភាសាខ្មែរក្នុងកូពីម៉ាថាយចំពុក23ខ19ទៅបញ្ចុះបញ្ចូលឲ្យមានសិស្សឲ្យធ្វើបន់ជាមួយទឹកគេក្នុងនាមព្រះវរបិតាក្នុងនាមព្រះបុត្រាក្នុងនាមព្រះវិញ្ញាណបរិសុទ្ធនាមគឺនាមព្រះយេស៊ូវចាំមិនប៉ះប៉ាបង្រៀនកូនណាពេលណាធ្វើបន់ជាមួយទឹកខ្ញុំធ្វើបន់ជាមួយទឹកដល់អ្នកក្នុងព្រះនាមព្រះវរបិតាក្នុងព្រះនាមព្រះរាជបុត្រាក្នុងព្រះនាមព្រះវិញ្ញាណបរិសុទ្ធហើយចុងបញ្ចប់ខ្ញុំប៉ះប៉ាប្រាប់ថាខ្ញុំធ្វើបន់ជាមួយទឹកក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទនាមតែមួយទេអេមែនឥឡូវនេះកូនឯងច្បាស់ហើយនៅបើគេសួរថាត្រីឯងមែនព្រះត្រីឯងប៉ុន្តែនាមតែមួយគឺនាមព្រះយេស៊ូវកាលដើមដំបូងឡើយមានព្រះបន្ទូលព្រះបន្ទូលនឹងឯងជាព្រះព្រះបន្ទូលហើយនៅជាមួយនឹងព្រះហើយខ14ព្រះបន្ទូលត្រឡប់ទៅជាសាច់ឈាមមានន័យថាព្រះត្រឡប់ទៅជាសាច់ឈាមហើយ Gabriel នាំសារមកគឺនាំសារមកឲ្យនាងម៉ារីថាព្រះវិញ្ញាណបរិសុទ្ធនឹងយាងមកសន្ធិដ្ឋក្នុងផ្ទៃនាងព្រះយេស៊ូវដដែលព្រះបន្ទូលដដែលព្រះបន្ទូលព្រះវិញ្ញាណបរិសុទ្ធអង្គតែមួយនាមតែមួយព្រះពុទ្ធបិតានាមតែមួយយើងយល់ឋានវិញ្ញាណអត់ដល់ហេតុដូច្នេះហើយបើយើងបែងចែក3អង្គអត់ដល់ដូចបងប្អូនហើយនឹងខ្ញុំមាន3ដែរគាត់ឯងធ្លាប់មើលមេរៀនកែវឯងកាយប្រលឹងវិញ្ញាណរួមគ្នាមករូបតែមួយបើកាយអត់ប្រលឹងអត់វិញ្ញាណគេហៅថាសាក់សពគេហៅថាខ្មោចឃើញទេកាយប្រលឹងវិញ្ញាណ
3អង្គ3តួដូចគ្នាសង្ឃឹមថាគុណឯងយល់ស៊ីជម្រៅបន្តិចឯងអាចឆ្លើយតបទៅគេបានអេមែនព្រះបន្ទូលជាព្រះយេស៊ូវព្រះវិញ្ញាណបរិសុទ្ធព្រះយេស៊ូវព្រះពុទ្ធបិតានាមព្រះយេស៊ូវព្រះត្រីឯកច្បាស់នៅបងប្អូនច្បាស់នៅអរគុណបងហើយយើងមើលក្នុងកូពីកិច្ចការចំពោះ2ខ38ដែលជាខកូពីដែលប៉ាប៉ាប្រាប់ឲ្យខ្លួនមើលមានសរសេរដូចគ្នាដែរចាំមើលអ្នកខ្លះថាហេតុអីគ្រូនេះគាត់ចែកចាយចេះគ្រូនោះចែកចាយចុះអូខេអត់អីទេប៉ាប៉ាអានជូនអូខេពេត្រុសឆ្លើយតបថាចូលអ្នករាល់គ្នាប្រែចិត្តចុះហើយទទួលបុណ្យជ្រមុជទឹកទាំងអស់គ្នាដោយនៅព្រះនាមព្រះយេស៊ូវគ្រីស្ទប្រយោជន៍ឲ្យបានរួចពីបាបនោះជាអ្នកនោះអ្នករាល់គ្នានឹងទទួលអំណោយទានជាព្រះវិញ្ញាណបរិសុទ្ធអូខេហេតុអីខពីនឹងហាក់បីដូចជាទាស់គ្នាអត់ទាស់ទេព្រះមិនដែលទាស់គ្នាទេគឺបុគ្គលទេយើងរាល់គ្នាទេដែលទាស់គ្នាអត់យល់ការពិតហើយបែងចែកអត់ដាច់បើសិនជាកម្ពីកិច្ចការចំពុក2ខ38នេះឲ្យយើងធ្វើបុណ្យជាមួយទឹកក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទមានន័យថាក្នុងកម្ពីម៉ាថាយចំពុក28ខ19ក៏យើងត្រូវធ្វើក្នុងនាមព្រះយេស៊ូវគ្រីស្ទដែរមិនមែនក្នុងនាមព្រះពុទ្ធបិតាក្នុងនាមព្រះរាជបុត្រាក្នុងនាមព្រះវិញ្ញាណបរិសុទ្ធទេហេតុអីប៉ាប៉ាប្រាប់ឲ្យខ្លួនឯងធ្វើវិញពីព្រោះដើម្បីកុំឲ្យប៉ះទង្គិចគេបើយើងមើលក្នុងកូពីម៉ាថាយចំពោះ28ខ19ដូច្នេះចូលទៅបញ្ចុះបញ្ចូលឲ្យមានសិស្សនៅគ្រប់ទាំងសាសព្រមទាំងធ្វើបុណ្យជ្រមុជទឹកឲ្យដោយនៅព្រះនាមព្រះវរបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធចុះហើយនៅក្នុងកូពីកិច្ចការចំពោះ2ខ38ពេត្រុសឆ្លើយតបថាចូលអ្នករាល់គ្នាប្រែចិត្តចុះហើយទទួលបុណ្យជ្រមុជទឹកទាំងអស់គ្នាដោយនៅព្រះនាមព្រះយេស៊ូវគ្រីស្ទប្រយោជន៍ឲ្យបានរួចពីបាបនោះអ្នករាល់គ្នានឹងទទួលអំណោយទានជាព្រះវិញ្ញាណបរិសុទ្ធតើខកំពីនឹងខុសគ្នាឬក៏ស្របគ្នាតើព្រះបន្ទូលព្រះអង្គប្រឆាំងគ្នាឬក៏ស្របគ្នាអាមែនចាំមកប៉ាប៉ាលើកទឹកចិត្តឲ្យខ្លួនឯងយល់ថាព្រះអង្គតែមួយទេគឺនាមព្រះយេស៊ូវតើព្រះអង្គមានព្រះបន្ទូលថាអ្នកឯងត្រូវធ្វើបុណ្យជាមួយទឹកក្នុងនាមព្រះយេហូវ៉ាឬក៏ក្នុងនាមយ៉ាវេអត់ទេបើសិនជាយេហូវ៉ាជានាមរបស់ព្រះព្រះអង្គច្បាស់ជាថាខ្លួនឯងត្រូវធ្វើបុណ្យជាមួយទឹកក្នុងនាមព្រះយេហូវ៉ាប៉ុន្តែនាមយេហូវ៉ាយតហេវ៉ាហេមិនជានាមរបស់ព្រះអង្គទេជានាមដែលយើងមិនអាចនិយាយបានឥឡូវនេះនាមដែលយើងអាចនិយាយបានគឺនាមព្រះយេស៊ូវយេស៊ូវព្រះយេស៊ូវព្រះសង្ឃគ្រូយល់បន្តិចហើយនៅភ្លឺហើយនៅហើយដូច្នេះបើសិនជាអានព្រះគម្ពីរភាសាអង់គ្លេស name វាអត់មាន s មានថានាមមួយទេអត់មានច្រើនទេភាសាបារាំងដូចគ្នា onom nom នឹងអត់មាន s ទេ nom អត់មាន s ទេអត់ s មានន័យថានាមតែមួយអ្នកដែលរៀនអង់គ្លេសយល់ច្បាស់ហើយដូច្នេះយើងអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវពេលណាធ្វើបុណ្យជាមួយទឹកហើយប៉ាប៉ាបង្រៀនឲ្យកូនឯងធ្វើឲ្យគ្រប់លក្ខណៈដើម្បីកុំឲ្យប៉ះទង្គិចនឹងនិកាយណាមួយឥឡូវនេះខ្ញុំធ្វើបុណ្យជាមួយទឹកដល់អ្នកក្នុងនាមព្រះវរបិតាក្នុងនាមព្រះរាជបុត្រាក្នុងនាមព្រះវិញ្ញាណបរិសុទ្ធហើយមុននឹងចុះមុននឹងលឹបខ្ញុំធ្វើបុណ្យជាមួយទឹកក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនងើបឡើងដាក់ដៃលើគេអធិដ្ឋានដើម្បីឲ្យគេអីទទួលព្រះវិញ្ញាណបរិសុទ្ធបើគេទទួលមុនហើយអូខេប៉ុន្តែចង់ទទួលនៅពេលធ្វើបុណ្យជាមួយទឹកនោះបានដូចគ្នា
ចឹងមិនបបានិយាយថាព្រះត្រីឯកគឺតែមួយអង្គទេទូនីតិខុសគ្នា3អង្គទូនីតិខុសគ្នាព្រះបូបិតាព្រះបូបិតាមិនដែលតំណាងទេគឺព្រះរាជបត្រាធ្វើការទាំងអស់តាំងពីកពីសញ្ញាចាស់រហូតទៅដល់កពីវិវរណៈគឺព្រះរាជបត្រាធ្វើការថ្ងៃជំនុំជម្រះអ្នកណាអ្នកជំនុំជម្រះព្រះរាជបត្រារាល់ថ្ងៃនេះអ្នកណាធ្វើការជាមួយយើងព្រះវិញ្ញាណបរិសុទ្ធនាមអីព្រះយេស៊ូវព្រះរាជបត្រានាមអីព្រះយេស៊ូវព្រះបូវេដានាមអីព្រះយេស៊ូវបបាតរូបកាយធ្វើប៉ុន្តែបងប្អូនយល់ហើយហាក់បីដូចជាបីអង្គបែងភាគបងប្អូនយល់ពាក្យបែងភាគនេះហាក់បីដូចជា3អង្គដើរតួខុសគ្នាយើងធ្លាប់និយាយអញ្ចឹងម្នាក់អ្នកខ្លះថាខ្ញុំចង់ជួបប៉ាប៉ាខ្ញុំចង់ជួបលោកគ្រូថាធ្វើម៉េចបើមានតែមួយតើតែប៉ាប៉ាចេះបែងភាគបញ្ចាយរំលែកអស់ដូចគ្នាអត្តន័យនឹងដូចគ្នាហាក់បីដូចជាព្រះបែងភាគឬក៏ចេះ copy ខ្លួនឯងហាក់បីដូចជាព្រះវិដានៅមកអង្គឯងមុនដំបូងហើយព្រះវិដាបានជុបចេញជាព្រះបន្ទូលចេញអីចេញជាកូនចេញជាព្រះបុត្រាហើយក៏មានវិញ្ញាណរបស់ព្រះដែរមានថាអ្វីៗគឺចេញពីព្រះបុត្រាតែមួយចេញអង្គព្រះយេស៊ូវតែមួយគាត់ថាដើម្បីចែកការគ្នាធ្វើព្រះយេស៊ូវគ្រីស្ទតែមិនព្រះអង្គមានព្រះបន្ទូលថាម៉េចថាការងាររបស់ខ្ញុំធ្វើគឺមកពីព្រះបូវិតាដែលខ្ញុំមកខ្ញុំធ្វើមិនចាំថាព្រះយេស៊ូវមិនធ្វើការដោយចិត្តឯងទេគឺដោយសារការណែនាំពីព្រះបូវិតាអ្នកខ្លះទៀតទៅថាអញ្ចឹងហើយមិនមានព្រះ3អង្គនោះនៅតែបែងចែកអត់ដាច់ព្រះ3អង្គរួមគ្នាមកនាមតែមួយដូចរូបកាយបងប្អូនអញ្ចឹងឧទាហរណ៍ប៉ាប៉ាឈ្មោះសុកព្រលឹងប៉ាប៉ាឈ្មោះអីសុកវិញ្ញាណប៉ាប៉ាឈ្មោះអីសុកចុះកាយប៉ាប៉ាឈ្មោះអីសុកហេតុអីមាន3អង្គបងប្អូនយល់ទេគឺរួមគ្នាមកសុកទាំងអស់បើគេហៅសុកប៉ាប៉ាងាកបាត់ហើយព្រលឹងប៉ាក៏ងាកដែរហើយវិញ្ញាណប៉ាក៏ងាកដែរហេតុអីគេហៅចំឈ្មោះអត់ទេហៅបងប្អូនហៅនាមព្រះយេស៊ូវតើព្រះវិញ្ញាណបរិសុទ្ធងាកអីងាកតើព្រះបត្រាងាកអត់ងាកចុះព្រះបូវិតាឆ្លើយតបឯងឆ្លើយតបហេតុអីព្រោះយើងហៅចំនាមព្រះអង្គចាំមកយើងអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះបត្រាក៏ធ្វើការព្រះវិញ្ញាណបរិសុទ្ធធ្វើការព្រះបូវិតាក៏ធ្វើការពីព្រះអង្គឮនាមព្រះអង្គព្រះត្រៃឯករួមគ្នាមកគឺអង្គតែមួយគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអ្នកខ្លះគេអត់ទទួលស្គាល់អត់អីទេអត់អីទេអត់អីទេនេះអត់អីទេសំខាន់ឲ្យតែយើងជឿលើព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងបានសង្គ្រោះអូខេមិនបាច់ប៉ះទាំងពីគ្នាទេណាអត់អីទេបើយើងមិនជឿជាងទេអត់អីទេកុំឲ្យឆ្លោះគ្នាកុំឲ្យប៉ះទាំងពីគ្នាដោយសារយើងមានការយល់ខុសគ្នាការបែងចែកខុសគ្នាកុំឲ្យប៉ះទាំងពីគ្នាអេមែនអូខេដោយការព្រះបង្កើតជាប្រុសជាស្រីដែលមានឈ្មោះថាអាដាមឃើញទេអាដាមអាដាមនឹងមានន័យថាម៉េចអាដាមនឹងគឺមានបុរសហើយមានស្ត្រីហើយការដែលបងប្អូនពង្រៀនតាំងពីណាពីណីមកអត់ដែលមានណាបង្រៀនថាអាដាមមានពីរនាក់ទេអរគុណសុភ័ក្រគុណស្រីប៉ារោគហកពីនេះសិនអូខេលោកបាត់ចម្ពុះ5ខ1នោះជានេះជាបញ្ជីពងសាវតានៃពូជអាដាមនៅថ្ងៃដែលព្រះបង្កើតមនុស្សមកសូមស្ដាប់នៅថ្ងៃដែលព្រះបានបង្កើតមនុស្សមកនោះទ្រង់ធ្វើឲ្យមានភាពមើលទៅដូចជាអង្គទ្រង់អូខេទ្រង់បង្កើតគេជាប្រុសជាស្រីរួចប្រទានពរឲ្យអូខេព្រមទាំងឲ្យឈ្មោះថាអាដាមអូខេឈ្មោះនឹងឈ្មោះអី
ឲ្យអ្នកណាគេឲ្យប្រុសឲ្យស្រីហើយប្រុសស្រីនៅណានៅជាប់គ្នាពីនឹងឈ្មោះអីអាដាមអាដាមនឹងអ្នកណាគឺមួយប្រុសមួយស្រីស្រីនឹងអត់ទាន់មានឈ្មោះពីនឹងឈ្មោះអាដាមអូខេប៉ះអាមដល់ទៀតអូខេនេះជាបញ្ជីពងសាវតានៃពូជអាដាមនៅថ្ងៃដែលព្រះបានបង្កើតមនុស្សមកនោះត្រង់ធ្វើឲ្យមានភាពមើលទៅដូចជារូបដូចជាអង្គត្រង់ព្រះអង្គមានអីព្រះវរបិតាព្រះបន្ទូលនៅជាប់គ្នាអាដាមមានប្រុសមានស្រីបងទៀតនេះជាបញ្ជីពងសាវតានៃពូជអាដាមនៅថ្ងៃដែលព្រះបានបង្កើតមនុស្សមកនោះត្រង់ធ្វើឲ្យមានភាពមើលទៅដូចជាអង្គត្រង់អូខេអង្គត្រង់របៀបម៉េចត្រង់ក៏បង្កើតគេជាប្រុសជាស្រីជាព្រះបន្ទូលជាព្រះពរបិតាជាប់គ្នារួចប្រទានពរព្រមទាំងឲ្យឈ្មោះថាអាដាមព្រះយេស៊ូវព្រៀបធៀបមើលអូខេព្រមប្រទាំងឲ្យឈ្មោះថាអាដាមក្នុងថ្ងៃដែលបានបង្កើតនោះមកអ្នកណាគេឈ្មោះអាដាមមុននឹងព្រះអង្គពុះជ្រាកជាពីរប្រុសហើយនឹងស្រីឈ្មោះអាដាមជាកាយតែមួយអង្គតែមួយហើយបើយើងមើលក្នុងគម្ពីរយូហានទី1អំបញ្ញមិញហាឡេលូយ៉ាមេរៀនប៉ាបង្រៀនខុសគេណាសូមអធិស្ឋានបងប្អូនថ្មីថ្មីផងអូខេយូហានទី1កាលដើមដំបូងមានព្រះបន្ទូលព្រះបន្ទូលក៏គង់នៅជាមួយនឹងព្រះពីរអង្គជាប់គ្នាហើយព្រះបន្ទូលនោះឯងជាព្រះមានន័យថាព្រះបន្ទូលហើយជាព្រះមាននាមថាព្រះទ្រង់គង់នៅជាមួយនឹងព្រះតាំងពីដើមមកព្រះបន្ទូលជាព្រះគង់ជាមួយនឹងព្រះនាមថាព្រះអញ្ចឹងមានពីរប្រកបហើយពីរប៉ុន្តែជាសាច់ឈាមតែមួយយើងថាសាច់ឈាមតែមួយចុះប៉ុន្តែព្រះអង្គជាព្រះទ្រង់ជាវិញ្ញាណនេះប៉ុន្តែព្រះអង្គបង្កើតអាដាមឲ្យដូចរូបអង្គទ្រង់បងអង្គមានព្រះបន្ទូលហើយមានព្រះពុទ្ធបិតាហើយនឹងព្រះបន្ទូលជាមួយគ្នាដូចអាដាមនិងអេវ៉ាដែលនៅជាប់គ្នាឈ្មោះថាអាដាមបបាពលៀនខុសគេមិនដែលឮទេអូខេលោកកបាត់ចំពុះ5ខមួយទៀតនេះជាបញ្ជីពងសាវតានៃពូជអាដាមនៅថ្ងៃដែលព្រះបានបង្កើតមនុស្សមកនោះត្រង់ធ្វើឲ្យមានភាពមើលទៅដូចជាអង្គត្រង់ព្រះអង្គបង្កើតអាដាមដូចមើលទៅមានភាពដូចរូបអង្គត្រង់ហើយអង្គត្រង់មានភាពយ៉ាងម៉េចព្រះពុទ្ធបិតាព្រះបន្ទូលព្រះបន្ទូលនៅជាមួយនឹងព្រះពុទ្ធបិតានេះព្រះនៅជាមួយនឹងព្រះអាដាមនិងអេវ៉ានៅជាមួយគ្នាឈ្មោះថាអាដាមត្រង់មកក៏បង្កើតគេជាប្រុសជាស្រីជាប្រុសជាស្រីនឹងឈ្មោះអីទ្រង់ក៏បង្កើតគេជាប្រុសជាស្រីរួចប្រទានពរឲ្យព្រមទាំងឲ្យឈ្មោះថាឲ្យឈ្មោះអ្នកណាឲ្យឈ្មោះជាប្រុសជាស្រីនឹងឲ្យឈ្មោះថាអាដាមក្នុងថ្ងៃដែលបានបង្កើតមកនោះបងប្អូនប៉ាប៉ាដឹងថាកូនឯងធ្លាប់រៀនពីដើមមកហើយផ្នត់គំនិតនឹងគឺចាស់បុរាណណាស់អាដាមឲ្យអាដាមដេកលក់ហើយព្រះអង្គលូកប្រហោះព្រះអង្គយកឆ្អឹងជំនីមួយចេញមកហើយព្រះអង្គជប់ចេញអេវ៉ាអាហ្នឹងប៉ាប៉ាធ្លាប់រៀនធ្លាប់មានផ្នត់គំនិតហ្នឹងពីដើមទីមកពេលប៉ាប៉ាអានព្រះបន្ទូលឃើញអញ្ចឹងឯងហើយរូបភាពហ្នឹងគឺនៅក្នុងជាប់គំនិតប៉ាប៉ាប៉ុន្តែពេលនៅប៉ាប៉ាយល់ខាងភាសាហេប្រឺពេលមានការបើកសម្ដែងពីព្រះវិញ្ញាណបូសុតពេលប៉ាប៉ាស្ដាប់គ្រូបង្រៀនហេប្រឺស្ដាប់គម្ពីរតូរ៉ាធ្វើឲ្យប៉ាប៉ាភ្ញាក់រលឹកមែនទែនហើយពេលជាពិសេសពេលប៉ាប៉ាអានចំខលោកកបាត់ចំពុក5ខ1ខ2ហ្នឹង
បន្ទួយប៉ាប៉ាភ្នាក់រលឹកថាអាដាមនិងអេវ៉ានៅជាប់គ្នាតាពេលព្រះអង្គមានព្រះបន្ទូលថាណែណែកុំប៉ះដើមឈើកណ្ដាលនឹងអេវ៉ានៅនឹងតាលឺតាមិនមែនអត់ដឹងគេហៅថាអូអ្នកទឹមដូចមកថ្មីមិនមែនអញ្ចឹងទេប្រុសស្រីនៅជាប់គ្នាតាតែព្រះអង្គមើលទៅអត់មានសត្វណាគួរជួយអាដាមសោះប៉ុន្តែអាពីនឹងជាប់គ្នាបងថាអូខេដេកលក់ទៅហើយព្រះពុះជំហៀកចិត្តមួយជ្រៀកចិត្តមួយជ្រៀកអេមែនដើម្បីយកអេវ៉ាចេញ God bless you Pastor Tafari Amen God bless you Could you be blessed Amen គាត់ជាគ្រូគង្វាលពួកយើងនៅព្រះវិហារគាត់ Amen ហើយដូច្នេះហើយបើសិនជាអេដាអាដាមនិងអេវ៉ានៅជាប់គ្នាហើយព្រះអង្គមើលឃើញថាអូខេពីនឹងត្រូវពុះជ្រៀកដើម្បីឲ្យមួយនឹងកំនៅជាប់ឲ្យចេះជួយការងារដែលមើលថែរក្សាសួនច្បារហ្នឹងព្រះអង្គក៏ឲ្យអាដាមដេកលក់ហើយក៏ពុះជ្រៀកចេញប៉ុន្តែព្រះគម្ពីរលោកុបាទបាននិយាយថាព្រះអង្គឲ្យអាដាមដេកលក់ដើម្បីអីដកហូតយកឆ្អឹងជំនីប៉ុន្តែក្នុងការបកប្រែប៉ុន្តែបើយើងបកប្រែភាសាហេប្រឺគឺមួយជំហៀងឬក៏មួយជ្រៀកពីអាដាមស្កាឡាភាសាហេប្រឺស្កាឡាហ្នឹងគឺមួយផ្នែកឬក៏មួយចំណិតឬក៏មួយជ្រៀកពីអាដាមហ្នឹងទៅមិនមែនឆ្អឹងជំនីទេអូខេហើយក្នុងកំពីបកប្រែអង់គ្លេសកំពីខ្លះបកប្រែថាសាយសាយហ្នឹងគឺមួយចំណិតឬក៏មួយចំហៀងភាសាអង់គ្លេសអូខេចាំមកថាឈ្មោះពីរហ្នឹងឈ្មោះអីអាដាមហើយព្រះអង្គព្រះយេស៊ូវបើមើលក្នុងកំពីយូហានព្រះបន្ទូលជាព្រះគង់ជាមួយនឹងព្រះព្រះបន្ទូលត្រឡប់ទៅជាសាច់ឈាមព្រះបន្ទូលត្រឡប់ជាសាច់ឈាមគឺព្រះយេស៊ូវហើយកាលហ្គាប្រៀលបាននាំសារទៅកាន់នាងម៉ារីថានាងជាស្ត្រីមានពោពិតអ្នកឯងនឹងពោពោះនឹងមានកូននឹងបានរីកនឹងបានកូនប្រុសមួយរីកបុត្រាមួយត្រូវឲ្យនាមថាព្រះយេស៊ូវអាដល់ចឹងទៅឥឡូវព្រះបន្ទូលជាព្រះយេស៊ូវឬក៏ព្រះវិញ្ញាណបោះសុតជាព្រះយេស៊ូវព្រោះបើយើងមើលក្នុងកូពីយូហានព្រះបន្ទូលត្រឡប់ជាសាច់ឈាមហើយបើយើងមើលក្នុងកូពីម៉ាថាយដំណឹងល្អទាំង4និយាយថាម៉េចថាហ្គាប្រៀលប្រាប់ថាព្រះវិញ្ញាណបោះសុតនឹងយាងមកគង់សន្ធិដ្ឋក្នុងផ្ទៃនាងព្រះវិញ្ញាណបោះសុតក៏នាមព្រះយេស៊ូវដែរហើយបើសិនជាព្រះបន្ទូលនាមព្រះយេស៊ូវហើយបើសិនជាព្រះវិញ្ញាណបោះសុតនាមព្រះយេស៊ូវ3អង្គនាមព្រះយេស៊ូវពីព្រោះព្រះបន្ទូលកាលដើមដំបូងឡើយមានព្រះបន្ទូលព្រះបន្ទូលនៅជាមួយនឹងព្រះដូចប្រុសស្រីឈ្មោះអាដាមអញ្ចឹងអាដាមមានន័យថាមនុស្សជាតិភាសាហេប្រឺមិនមែនប្រុសក៏មិនមែនស្រីដែរមានន័យថាមនុស្សជាតិអាដាមតាមពិតអាហាដាមភាសាហេប្រឺអាហាដាមមនុស្សជាតិហើយដូច្នេះក្នុងកូពីចាំថាពេលណាខ្មែរយើងក៏រៀនតាមគ្នាគាត់យល់ឃើញថាអាដាមច្បាស់ជាដេកលក់ហើយហើយអេវ៉ាមិនដឹងនៅណាទេគុំភ្លេចតែពេលអាដាមដេកលក់អេវ៉ានៅជាប់នឹងឯងអាវ៉ាក៏ដេកដែរមានអាវ៉ាទេអេវ៉ា sorry សុំទោសកុំឲ្យយល់ខុសអាវ៉ាអត់មាននៅនឹងទេអេវ៉ាអេមែនព្រះអង្គបានបង្កើតអាដាមនិងអេវ៉ាមិនមែនអាដាមនឹងជាមួយអាវ៉ាទេអូខេប្រុសនិងស្រីហើយដូចនេះព្រះអង្គទាស់នឹងរឿងអ្នកដែលរៀបការជាមួយគ្នាហើយស្រីដូចគ្នាឬក៏ប្រុសអេមែនហើយដូច្នេះអានខកំពីនេះឲ្យច្បាស់មែនតើពេលប៉ាប៉ាអានប៉ាប៉ាមានការបើសំដែងហើយសង្ឃឹមថាគាត់ឯងនឹងយល់ដូចគ្នាហើយដូច្នេះព្រះនាមព្រះអង្គគឺនាមព្រះយេស៊ូវកូពីសញ្ញាចាស់មិនបានអនុញ្ញាតឲ្យយើងប្រើនាមព្រះយេស៊ូវទេឲ្យយើងនិយាយថានាមដែលខ្ញុំមិនអាចនិយាយបានយ៉តហេវ៉ាហេអញ្ចឹងមិនយើងរៀននាមព្រះនោះយ៉តហេវ៉ាហេអាដូណៃយ៉តហេវ៉ាហេចារេយ៉តហេវ៉ាហេព្រះប្រទានពរយតហេវ៉ាហេព្រះផ្គត់គង់យតហេវ៉ាហេព្រះដ៏លើអស់ទាំងព្រះយតហេវ៉ាហេព្រះព្យាបាលយើងមិនអាចប្រើនាមព្រះយេស៊ូវបាននៅចំនួននឹងពីព្រោះព្រះមិនទាន់ទទួលរងទុកផែនការព្រះអង្គមិនទាន់សម្រេចនៅលើឈើឆ្កាង
គាត់សម្រេចពិតព្រះបូវេដាលើកនាមព្រះយេស៊ូវផ្លេតឲ្យគេស្គាល់ថាណែព្រះនាមព្រះយេស៊ូវនាមលើអស់ទាំងនាមទទួលស្គាល់ឲ្យប្រើប្រាស់ទៅណែនឹងមានអំណាចលើអ្វីៗទាំងអស់លើទឹកលើខ្យល់លើអីទាំងអស់លើអរអាសោយលើអីទាំងអស់នាមលើអស់ទាំងនាមគឺយេស៊ូវនាមព្រះយេស៊ូវនឹងឯងអាមែនហើយដូច្នេះហើយមេរៀនថ្ងៃនេះឲ្យបងប្អូនយល់យល់តែច្បាស់ថាព្រះអង្គនាមព្រះយេស៊ូវហើយប្រើប្រាស់ទៅអត់ដែលចេះខុសទេហើយបន់ជាមួយទឹកដូចគ្នាក្នុងនាមព្រះបូវេដាក្នុងនាមព្រះបត្រាក្នុងនាមព្រះវិញ្ញាណបោះសុតអេមែននាមព្រះយេស៊ូវចឹងមិនកពីកិច្ចការហើយនឹងកពីម៉ាថាយអត់ខុសគ្នាទេព្រះអង្គមិនដែលមានព្រះបន្ទូលផ្ទុយគ្នាឬក៏ប្រឆាំងគ្នាទេព្រះនិងព្រះដូចគ្នាអេមែនកពីម៉ាថាយចំពុក28ខ19ព្រះអង្គឲ្យថាឲ្យយើងទៅបង្កើតសាសន៍ហើយទៅធ្វើបុណ្យជាមួយទឹកអីគេហើយបង្រៀនគេឲ្យចេះអ្វីៗដែលយើងចេះហើយពេលណាធ្វើបុណ្យជាមួយទឹកទេទៅទឹកឲ្យគេនឹងគឺក្នុងព្រះនាមព្រះបូវេដាក្នុងនាមព្រះបត្រាក្នុងព្រះនាមព្រះវិញ្ញាណបោះសុតប៉ុន្តែនាមព្រះអង្គនាមអីនាមព្រះយេស៊ូវក្នុងគម្ពីរកិច្ចការចំពុក2ខ38ពេត្រុសឆ្លើយថាត្រូវធ្វើបុណ្យប្រែចិត្តចោលហើយធ្វើបុណ្យជាមួយទឹកអីគេក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទហើយដូច្នេះខកូពីនឹងមិនផ្ទុយគ្នាទេអញ្ចឹងមិនប៉ះប៉ាប្រាប់ឲ្យលោកគ្រូមើលមានដាក់ខកូពីនឹងនៅកន្លែងបាសសែងទឹកហើយប៉ះប៉ាប្រាប់ឲ្យកូនទាំងអស់គ្នាដាក់ខកូពី2នឹងឲ្យស្របគ្នានៅកន្លែងបាសសែងធ្វើបុណ្យជាមួយទឹកទៅអូខេអាដាមមានន័យថាមនុស្សជាតិអាហាដាមមនុស្សជាតិមិនមែនប្រុសក៏មិនមែនស្រីដែរភាសាអង់គ្លេសហៅ humanity ភាសាបារាំងហៅ humanité អូខេអាហាដាមភាសាហេប្រឺអូខេអរគុណព្រះអង្គអេមែនមើលមកសិនអំទៀនពោអេមែនសូមអំទៀនពោណាគុណណាអេមែនព្រឹកមិញបបាជាប់រវល់អតិថានអេមែនហើយអរគុណព្រះអង្គដែលមានការបើកសំដែងឲ្យទទួលស្គាល់ឲ្យបានរំដោះហើយបបារងចាំទៀតអេមែនបបាមិននិយាយទេតើអ្នកណានឹងទទួលការបើកសំដែងពីព្រះវិញ្ញាណបោះសុតដើម្បីឲ្យទទួលការរំដោះឲ្យទាន់ពេលវេលាអរគុណព្រះអង្គហើយព្រឹកមិញបានពីអ្នកទៀតហើយសូមព្រះអង្គទានពរហើយសង្ឃឹមតអ្នកផ្សេងផ្សេងនៅភ្នាក់រលឹកឡើងហើយនឹងសង្ឃឹមថាព្រះអង្គនឹងដាស់ស្មារតីឲ្យពួកគេវិលមកដើរផ្លូវត្រូវវិញអរគុណព្រះអង្គអេមែនសូមព្រះអង្គទានពរក្នុងព្រះនាមនិងប្រគុណដ៏ភូមិផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ Holy Spirit Generation Holy Spirit Generation ជំនន់នៃព្រះវិញ្ញាណបរិសុទ្ធជំនន់នៃព្រះវិញ្ញាណបរិសុទ្ធសូមព្រះអង្គទានពរទាំងអស់គ្នាក្នុងព្រះនាមនិងប្រគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ Amen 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 ព្រះអង្គទានពរ